ថ្ងៃនេះហែកឲ្យលើថាញ៉ាំមកប្រអប់ទៀតហើយបាទខ្ញុំញ៉ាំរាល់ដងញ៉ាំរាល់ថ្ងៃជាង10ឆ្នាំហើយតាំងពី2014មកតែខ្ញុំអត់ដែលបានថតវីដេអូបាទរវល់ពេកបាទពុកម៉ែបងប្អូនខ្លះគាត់កំងមួយឈុតភ្នែកយកទៅថែមណាឲ្យកូនកូនខ្លួនឯងឪពុកម្ដាយចាស់ចាស់ដែលបាត់ការចងចាំគាត់ភ្លេចច្រើនណាគេហៅ Alzheimer មនុស្សចាស់ទៅគាត់ភ្លេចច្រើនបាទអាចប្រើប្រាស់បាននេះផ្ដោតទៅលើខួរក្បាលបាទជំនួយនឹងថែរក្សាការចងចាំជំនួយខួរក្បាលថែរក្សាការចងចាំនិងបំពន់ខួរក្បាលក្មេងតូចតូចបាទចាប់ពី4ឆ្នាំទៅគឺញ៉ាំបានហើយរហូតដល់មនុស្សចាស់84ឆ្នាំបាទរូបមន្តរបស់ឥណ្ឌាផលិតនៅរោងចក្រជប៉ុនមានការទទួលស្គាល់ត្រឹមត្រូវបាទ GMP ISO Worldwide FDA បាទមានហាឡាបងប្អូនអ៊ីស្លាមក៏ប្រើបានបាទហើយបើសិនជាមានបញ្ហាខួរក្បាលហើយយើងញ៉ាំឲ្យបាន2គ្រាប់ឡើងទៅដើម្បីព្យាបាលឬក៏ផ្សំពីរមុខតែបើថែរក្សាញ៉ាំតែមួយគ្រាប់បានហើយមួយថ្ងៃបាទឈឺក្បាលវាមានការឈឺដោយសារ stress បាទឈឺដោយសារប្រកាំងបាទឈឺជាចង្កោមមានបញ្ហាច្រមុះបាទហើយមួយទៀតអាចនឹងតាក់ទងប្រហោងឆ្អឹងច្រមុះរបស់យើងបាទដោយសារលើសសម្ពាធឈាមដោយសារប្រើថ្នាំលើសកម្រិតបាទឬក៏ប៉ះទង្គិចឬក៏ជំងឺក្នុងខួរក្បាលដុំសាច់ឬក៏ដាច់សរសៃឈាមបាទអញ្ចឹងពុកម៉ែបងប្អូនចង់ថែរក្សាខួរក្បាលឬក៏ដោះស្រាយបញ្ហាឈឺក្បាលតាក់ទងបាន។